ើលោកអ្នកបារម្ភពីសុវត្ថិភាពនៅក្នុងផ្ទះអ្នកដែរឬទេតើលោកអ្នកអាចជឿជាក់បានទេថាសោដែលលោកអ្នកប្រើរាល់ថ្ងៃអាចការពារសុវត្ថិភាពផ្ទះអ្នកបានដល់កម្រិតណាសូមក្រឡេកទៅមើលសោដ៏ទំនើបនិងមានសុវត្ថិភាពបំផុតពី Samsung Digital Door Lock លោកអ្នកនឹងលែងមានការលំបាកលើការកាច់និងបើកដោយគ្រាន់តែយកដៃឬស្មារុញជាការស្រេចអាចរុញទៅមុខឬទាញចេញមកក្រៅតាមលំនាំទ្វារបានយ៉ាងងាយស្រួល Samsung Digital Door Lock ជាប្រភេទសោដែលអាចបញ្ជានឹង Remote Control បានផងដែរអាចបញ្ជាបើកសោដោយការស្កែនក្រយៅដៃអាចដាក់លេខកូដសម្ងាត់ពី4ដល់12ខ្ទង់អាចបញ្ជាបើកសោតាម Smart SIM ដែលជាប្រព័ន្ធហាប់បញ្ជាដល់ទំនើប Samsung Digital Door Lock របស់លោកអ្នកក៏អាចបើកក្រោមការបញ្ជាតាម Smartphone បានផងដែរមានច្រើន Model ច្រើនពណ៌សម្រាប់ជ្រើសរើសលោកអ្នកនឹងមានទំនុកចិត្តទៅលើសោសុវត្ថិភាពដ៏ទំនើបដែលពិភពលោកត្រូវការនៅសក្ការៈប្រព័ន្ធអេឡិចត្រូនិកដ៏អស្ចារ្យមួយនេះលើពីនេះទៅទៀតអស់លោកលោកស្រីនឹងទទួលបានការផ្តល់ជូនជាពិសេសការដំឡើងអគ្គថ្លៃពីអ្នកបច្ចេកទេសជំនាញមានការធានាយ៉ាងត្រឹមត្រូវពីក្រុមហ៊ុនផ្ទាល់ដោះស្រាយបញ្ហាភ្លាមៗនៅពេលមានបញ្ហាបច្ចេកទេសអាចដំឡើងបានទាំងទ្វារក្នុងផ្ទះនិងទ្វារក្រៅផ្ទះរួមនៅជាមួយជំរឿដ៏ឆ្លាតវៃនិងសុវត្ថិភាពខ្ពស់របស់ Samsung Digital Door Lock